Idol Junior สดนอนมูครับพี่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 แมงพร้อมแน่นี่มันทั่วไอ้กรุ๊ปนี้รูปเพิบริกรีนังจ้องจำกดมันเพลงแฟนสไตล์แบบเพียงนังคลูเพียบบาทจงจะรวมออฟออสาโตทั้งสร้างใดแมงพร้อมแน่นี่ก็คือจิกแมงพร้อมดำมีนเต็มกระซอมแน่ตักน้องสำเร็จระบอกก็ปีรู้มวยแบบก็แต่งแต่บัดแมนบานย่างหล่อในปีนี้ใบหอตุ่มพะแน่สลายต้องหายสลายเอ้ยอ้อยสูนเวอวีអូដាក់រមានល្អធ្វើបានល្អពូពេញចិត្តសមត្ថភាពអ្នកទាំងពីរសម្រាប់កាយនេះអរគុណច្រើនពូឆ្លងកាត់វគ្គជាច្រើនហើយគាត់បានខិតខំពង្រឹងសមត្ថភាពរបស់គាត់ជាប់ជានិច្ចនិងគ្រប់ពេលវេលាទាំងអស់ទៅជាមុននៅចរណៃទីចាំគង់ទៅទៅបាត់ជាពំបែតៃអបអសាទរយេជួបគ្នានៅវគ្គ Live Show ខ្ញុំមានអារម្មណ៍ថារំភើបសប្បាយរីករាយខ្លាំងមែនទែនដោយសារខ្ញុំបានឆ្លងកាត់នៅវគ្គលំបាកលំបាកជាច្រើនហើយមកដល់វគ្គ Live Show នេះបន្តិចទៀតខ្ញុំនឹងបញ្ចេញសមត្ថភាពច្រៀងចម្រៀងមួយបទដែលបទនេះគឺជាចំណោទចិត្តរបស់ខ្ញុំខ្ញុំឃើញថាជាអាទី3នឹងចប់ហើយយើងភ្លេងតិចយើងជាអាទី3នឹងផ្សាយទៀត3ទី3អូខេហើយខ្ញុំសង្ឃឹមថាបទចម្រៀងមួយបទនេះអាចនឹងធ្វើឲ្យពុកម៉ែបងប្អូនស្ញាសាគាំទ្ររូបខ្ញុំដើម្បីឡើងទៅដល់វគ្គក្រោយៗទៀតក្មេងប្រុសម្នាក់នេះគឺបេក្ខជនភឿនសុភីមកពីខេត្តកំពង់ចាមCambodian Idol Junior វគ្គ Live Show សប្តាហ៍ទី1. សំណាងបានជួបរូបស្រីអូនអអឥតពីចំបីខែកំពុងចាជួបក្រោមផ្ទះអូនជោគនេះលួចស្ដាប់សំឡេងក្នុងជ្រៀងសំទៀងញាតាវាតាមានអើយកំរៀងខៀងរូបខ្ញុំទៅរហូតជប់ព្រឹកនៅស្ដាំសំភីនអោតតាជីវិតកំព្រាអត់មេបាចំបីកំសត់ឯកាតាបាននោះណាជួយមាស្នាយជប់រួយណាអោใสโดดจันทร์ปิ๋งวงมีนเรียสมัยเนี่ยช่วยบ่มพลื้อรีตรัยใจดอนชูบใสคือเพลงวิสนาเพลงชอภูมิทําไมได้จมกาเลอใสโตจมเปือชื่อจันบ่มจมหน้าทลายមកទៀតមក
មកគប់យកអូនណាត្រីសមស្មាំមេត្រីបានសុខសាន្តអើយបាទអរគុណច្រើនមកបងអូនទាំងអស់អូពិតជាលោកលួយមែនតើសុភាពបាទបាទជំរាបសួរលោកពូអូបាទជំរាបសួរបាទពិតជាសរសើរសម្រាប់បងប្រុសឯងក៏ប៉ុន្តែគណៈកម្មការទាំង3រូបអត់ដឹងថាលោកយល់យ៉ាងណាទេណាបាទអូខេឥឡូវនេះចាស់ច្រៀងសុំខមមិនបន្តិចមកសួស្តីសុភាពបាទជំរាបសួរមីងថ្ងៃនេះសុភាពក្លាហានសុភាពធ្វើបានល្អមែនតើស្ដាប់ហើយមានអារម្មណ៍ថាអារម្មណ៍មីងល្អនៅក្នុងបទជំនឹងបទនឹងវាមានភាពលងលោចវិលត្រឡប់ដូចជាជីវិតមួយដែលសម័យនៅតំបន់ភូមិស្រុកស្រែចំការអញ្ចឹងណាពេញចិត្ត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 ចាដាក់មកបត់មុនមកបត់ថ្ងៃនេះមីងពេញចិត្តសមត្ថភាពរបស់សុភាពធ្វើបានល្អមានគោលជំហរច្បាស់លាស់ខ្លួនឯងទាំងប្រូលទាំងភ្លេងចាំកដងទាំងអស់ការលើកដាក់សម្លេងល្អទាំងអស់ជូនពរសុភាពឆ្លងផុតនៅយប់នេះទៅសប្តាហ៍បន្ទាប់ទៀតបាទក៏ទៅសេនៀងអត់ថាសុភាពគាត់បកស្រាយបទចម្រៀងគាត់ពេញចិត្តដែរព្រោះធ្លាប់មានអនុស្សាវរីយ៍ជូចត់នឹងគ្នាសាវរីយ៍ជូចត់ណាពូអើយបាទអរគុណច្រើនបាទសម្រាប់សេនៀងបាទជាបន្តទៀតសូមជូននាទីនេះជូនទៅដល់ចាឆុលសវណ្ណរាជអរគុណសុភាពគឺជាបេក្ខជនម្នាក់ដែលមានសមត្ថភាពល្អហើយបទចម្រៀងក៏ដោយគឺធ្វើបានល្អថ្ងៃនេះពូពេញចិត្តនឹងសមត្ថភាពរបស់សុភាពខ្លាំងមែនទែនជាមួយបទចម្រៀងមួយបទនេះស្ដាប់ទៅអត់ព្រឹងស្ដាប់ទៅអត់ព្រឹងហើយព្រោះតេទៀងអារម្មណ៍របស់ទស្សនិកជនខ្ញុំគឺជាបើសិនជាខ្ញុំគឺជាអ្នកដែលគ្រប់គ្រងមួយរូបដែរខ្ញុំនឹងផ្ញើសារឲ្យសុភាពបាទអរគុណច្រើនអរគុណសុភាពជូនពរនៅក្នុងជប់នេះអរគុណបាទអរគុណដល់ចាច់ឈុនសវណ្ណរាជជាបន្តសូមគោរពអញ្ជើញចាច់ព្រៀបសុវត្តអរគុណសុភាពច្រៀងបាត់របៀបអញ្ចឹងមកគឺ smooth ស្ដាប់ទៅ smooth ហើយសំឡេងនេះគឺបាត់នេះគឺសុភាពច្រៀងចេញមករបៀបញ៉ែមកអរគុណឆាប់ញ៉ែបានណាពូបាទចង់និយាយថាញ៉ែហ្នឹងគឺបានន័យថាយើងញ៉ែហើយយើងស្មោះត្រង់ទៀតបានន័យការស្រឡាញ់របស់យើងសបញ្ជាក់ថាសម្លេងនេះគឺការស្រឡាញ់របស់យើងគឺមានភាពស្មោះត្រង់អញ្ចឹងគឺត្រូវតែមានភាពជឿជាក់អញ្ចឹងបានន័យថាសម្លេងនេះគឺសម្លេងមួយដែលចេញមកពីធម្មជាតិហើយល្អហើយស្ដាប់ទៅការច្រៀងនេះគឺពិតប្រាកដអរគុណពូអរគុណចា៎ហើយពូជូនពរឲ្យទទួលបានជោគជ័យក្នុងយប់នេះបាទអរគុណពូអរគុណដល់ចាច់ព្រះសម្បត្តិក៏ជាអរគុណដល់ចាច់ទាំង3សូមជម្រាបផងដែរថាបើសិនជាអ្នកពេញចិត្តសមត្ថភាពរបស់បងអូនភឿនសុភាពសូមចំណាំថាលេខសម្គាល់របស់គាត់គឺមានស្លាកលេខ2បើសិនជាពេញចិត្តបាទជាមួយនឹងសមត្ថភាពរបស់គាត់ចង់ឲ្យគាត់បន្តទៅកាន់វគ្គក្រោយទៀតពេលដែលបេក្ខភាពទាំង14ជ្រៀងចប់បង្ហាញសមត្ថភាពចប់យើងធ្វើការបើកប្រព័ន្ធទូរស័ព្ទដៃសូមចូលទៅកាន់ message បាទចុចលេខ2ហើយផ្ញើសារទៅកាន់លេខ2019សម្រាប់ប្រព័ន្ធ smart cell card និង smartphone ឬក៏អាច call ទៅកាន់លេខ2019ដើម្បីបើកថាទទួលយកព័ត៌មានស្ដាប់ការណែនាំសម្រាប់ប្រព័ន្ធ cell card និង smartphone អរគុណសុភាពណាជូនពរឲ្យទទួលបានសំណាងល្អអាចសម្រាប់បានបាទអរគុណពូEmbodian Idol Junior